រមណីយបុរាណវិទូបើកការស្រាវជ្រាវធ្វើកម្ណាយទីតាំងស្ថានីយអ្នកតាថុំរកឃើញបូជ័យជាចរន្តដែលមានអាយុកាលរាប់ពាន់ឆ្នាំបងប្អូនជាទីគោរពរាប់អាននៅករណីដែលរកឃើញនៅពេលថ្មីៗដោយអ្នកជំនាញបង្កឡើងដោយពួកគាត់បានធ្វើការសិក្សាយ៉ាងយកចិត្តទុកដាក់ឥឡូវនេះត្រូវបានរកឃើញជាបន្តបន្ទាប់ហើយ រាជព្រះរាជបញ្ជាបញ្ជាដ៏ភាពអស្ចារ្យមែនត ನೇ តតាថុំនេះខេត្តពោធិ៍សាត់មន្ត្រីជំនាញនៃនាយកដ្ឋានបុរាណវិទ្យានិងបូរីប្រវត្តិវិទ្យានៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកបានធ្វើគំណៃស្រាវជ្រាវទីតាំងស្ថានីយ៍អ្នកតាថុំដែលស្ថិតនៅក្នុងភូមិក្បាដំរីឃុំអន្សាចំបងស្រុកក្រគរក្នុងខេត្តពោធិ៍សាត់ ដោយនៅក្នុងនូវបានរកឃើញស្នាកស្នាមភ្នោដែលជាទួលកប់អ្នកបូរេប្រវត្តិនៅក្នុងសម័យអង្គរនៅរកឃើញលំពេងមុខមជ្ឈុលនិងលំពេងមុខដੰងជាថានៅក្នុងសម័យអង្គរផងដែរដែលស្ថិតនៅក្នុងសតវត្សទី3ចន្លោះសតវត្សទី6នៃក្រឹសសករាជទន្ទឹមនឹងមន្ត្រីជំនាញក្រុមអ្នកជំនាញ ក៏ដូចជាបានមកសិក្សាស្រាវជ្រាវនៅក្នុងតំបន់ជួភ្នំក្រវ៉ាញ់នេះថាតើវាមានដំណាក់ដំណឹងតើនឹងដីសណ្ដទន្លេមេគង្គឬមួយអត់ព ਿਆ ប៉ុនជាមួយនឹងបញ្ហានេះព្រោះថាស្ថានីយ៍មួយនេះគឺស្ថិតនៅតាមដងទន្លេ30ដែលមានចម្ងាយចម្ងាយពីដងទន្លេ30តែ14ទៅ15គីឡូម៉ែត្រតែបណ្ណោះដែលឡើង មកនៅក្នុងស្រុកករកូនេះតែម្ដងការចោទព្រឿកំនាយស្រាវជ្រាវរបស់ស្ថានីយបូរីប្រវត្តិនេះគឺចាប់ផ្ដើមពីថ្ងៃទី6រហូតដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021គឺជាការស្រាវជ្រាវបែបប្រវត្តិសាស្ត្រដែលមន្ត្រីជំនាញបានវាយតម្លៃថាវាគឺជាទីតាំងមួយដែលស្ថិតនៅក្នុងសម័យអង្គរផងដែរ នេះបើយោងទៅតាមអ្នកជំនាញគាត់បានសិក្សាស្រាវជ្រាវយ៉ាងលម្អិតលម្អន់នឹងរកឃើញដោយអ្វីដែលបានជំរាបជូនដោយចំណោបរកម្មនេះមានប្រណាំងដើម្បីទៅទស្សនានៅព័ត៌មានថ្មីៗបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា